អញ្ចឹងនិយាយក្រੋਂតែធ្វើការម៉ៅស្ដាំលវេជុចពាកទៅលើ filter យើង add មកនេះ3ក្រੋਂ removable អត់ឃើញទេ ចុងនេះចង់ឲ្យវាដាច់យើងទាំងមើលតានឹងចាក់ស្ដែងវិញយើងមើលចង់ដាច់បណ្ណាវាអាចដាច់បានបណ្ណាតាមសួស្តីយ៉ាងណោនេះស្វាកូនសម្រាប់ការវល់ត្រឡប់មកវិញចឹងឯងនេះគឺយើងមកវិញជាមួយនឹងវីដេអូថ្មីទៀតឥឡូវចឹងឯងនេះគឺយើងមកញ៉ៃវិបតិធនបាត់ Green Screen ណាស់បានដឹងហីថាទោះប្រសិនជាអ្នកនេះចង់បាន3កន្លងវិញដាច់នៅពីខាងក្រូច Timing Green Screen យើងមើលក៏មានកណាត់អីប៉ុអត់តឡៃបាត់ឥឡូវមកដល់បច្ចុប្បន្នគឺយើងអត់ចាំបាត់ព្រោះហ្នឹងទៀតនេះជាពិសេសអ្នកដែលគាត់ប្រើ Zoom ប្រើ Google ហើយ ហោកម្មធីស៊ឹមសេងឲ្យជាប់ជាមួយនឹង web cam ជួនកាយើងមើលទៅយើងមានអារម្មណ៍ថា background យើង noise ពេកយើងចង់កាត់វាឈិនញោមចង់យកវាចោលឬមកវិញយើងចង់ធ្វើការផ្លាស់ background ស៊ឹមសេងដែលយើងចង់បានអញ្ចឹងណាសូមមួយនេះខ្ញុំត្រូវប្រាប់មកប្រាប់ធីបអ្នកនរគ្នាដោយពីមុនខ្ញុំធ្លាប់បាន update អ្នកនរបានម្ដងដែរតាំងតាន់ជាមួយនឹង explit web cam មិនដែរកម្មធីមិននេះយើងត្រូវការបងលុយដើម្បីវាដាច់ អើជាមួយនឹង overlay របស់ we ប៉ុន្តែសម្រាប់ថ្ងៃនេះញយើងនឹងនិយាយអំពី plugin របស់ OBS ផ្ទាល់តែម្ដងទៅមកញអស់ចាំយូរប្របជ្រន់យះសំញាំញយើងអាច skip ទៅកាន់ video ទាំងនេះ let's go មិនបានចាប់តាមជាមួយនឹងវីដេអូរបស់យើងខ្ញុំរកមែននៅណាបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់បាន Subscribe ជាមួយនឹង Channel YouTube របស់ខ្ញុំអ្នកអាចធ្វើការ Subscribe ជាមួយនឹង Channel YouTube របស់ខ្ញុំបានដែលខ្ញុំបានធ្វើការផ្លាស់ឈ្មោះពី Nubby CMK ទៅកាន់ CMK ដែលមានអក្សរខ្មែរជាមួយនឹងអក្សរអង់គ្លេសយេហើយអ្នកដាក់តានបានតាមដានជាមួយនឹង Stream របស់ខ្ញុំអ្នកអាចធ្វើការដាក់ Notification នៅលើ Facebook Page របស់ខ្ញុំដែលខ្ញុំតាំងតែ Stream ជាប្រចាំ យើងអាចចង់ដល់ឲ្យសក់ឲ្យបើសិនជាអ្នកចង់តាមបានពី exclusive content ជាពិសេសខ្ញុំមាន content ដែលខ្ញុំធ្វើជា exclusive សម្រាប់ supporter របស់ខ្ញុំដែលណចំណាយត្រឹមតែ1.99ដុល្លារនៅលើ page ខ្ញុំនេះក្នុងមួយខែเนื่องទទួលបាន content exclusive ជាច្រើនដែលមាន mention ដូចជារបៀបនៅក្នុងការបង្កើត page របៀបនៅក្នុងការ enable ជាមួយនឹង star របៀបនៅក្នុងការ online game ឲ្យបានធម្មត្រូវអីហ្នឹងចាជាពិសេសបបិសតដែលខ្ញុំមានប្រហែលជាគេហៅថា content ប្លែកមុខគឺខ្ញុំតੈញឲ្យចែកច່າຍ supporter របស់ខ្ញុំដែលណចំណាយត្រឹមតែ 1.99ដុល្លារអញ្ចឹងមែនណោចង់គាត់ជួយ support ខ្ញុំណោអាចចូលទៅកាន់ page របស់ខ្ញុំបានហើយចុចពាក្យ subscribe ហើយធ្វើការបងលុយទៅគឺដល់ប៉ុណ្ណឹងបានហើយឬមកក៏អាចធ្វើការ drop ជា star ដើម្បី support មកខ្ញុំនៅលើ page ខ្ញុំក៏បានរត់ពេលខ្ញុំ like zone ណោយឺមមកដល់សម្រាប់កុំទោឲ្យខ្ញុំតែនេះគឺជា link ដែលណោធ្វើការទៅ download plugin មួយហ្នឹងបានដែលមានឈ្មោះថា background removal អឺដើម្បីធ្វើការ download បានណោមើលទៅលើ link ដែលខ្ញុំបានដាក់នៅ description លើ video លើ youtube របស់ខ្ញុំបាន yeah ចឹងអាចទៅមើលនៅនំបានចឹងដើម្បី download បានយើងគ្រាន់តែចុចពីថា go to download នៅក្នុងចំណុចខាងស្ដាំនេះបន្ទាប់មកយើងអោសមកក្រោមមើលកន្លែង download យើមួយនេះគឺសម្រាប់ផងជាមួយនឹង Windows មួយនេះសម្រាប់ជាមួយនឹង Mac OS ចឹងខ្ញុំប្រើជាមួយនឹង Windows យើង start download ឯងមកវាធំណាស់វាប្រហែលជា 50MB អ្នកនរនឥឡូវយើង download ហើយយើងខំប្រើការចុចលើពីនេះដើម្បីយកទាញវាមកចាំទាញវាជាយ៉ាងអីតាំងពីយើងបើក command យើមក យើងចូលទៅកាន់ drive C យើងចូលទៅកាន់ program file យើងចូលទៅកាន់ folder របស់ OBS Studio ចូលទៅកាន់ uh yeah កន្លែងហ្នឹងហើយយើងគ្រាន់តែធ្វើការ path វាមកដាក់វាមកចាចងឲ្យវា password reflect វាលើចឹងមកបានហើយបន្ទាប់មកយើងគ្រាន់តែធ្វើការបើកជាមួយនឹង OBS របស់យើងដែលនេះគឺជា uh webcam របស់ខ្ញុំអ្នកទាំងអស់នេះយើងបានសន្លិចហើយ យើងចាញ់ព្រោះតើធ្វើការម៉ៅស្ដាំលវេយើងចុចពាកទៅលើ filter យើង add មកនេះ3 grain remover អត់ឃើញហ្អេអញ្ចឹងយើងចង់ឲ្យវាដាច់យើងเตรียมមើលតានឹងជាក់ស្ដែងហ៎យើងមើលចង់ដាច់បណ្ណាវាអាចដាច់បានបណ្ណាតាមផ្លើងក៏ដូចជាតាមអវៃទៅចាប់មកខ្ញុំចង់ឲ្យវាដាច់ក៏មកវាជាប់ម៉ាញយើងเตรียมម៉ាញចេញមកមកវាជាប់អញ្ចឹងវាអាចនឹងចាប់យើងដាច់របស់ខ្ញុំបានរឡយើងមើលពីរយកាត់តែយើងចង់ឲ្យវារយវាកាត់ diamond ប្រហែល diamond ប្រហែលយើងเตรียมមកប៉ុណ្នេះក៏ប្រហែលដែរគួសសំហ៎ឃើញហ៎ បានងផ្លើខ្ញុំអត់តានបានដល់បើផ្លើងបានគូសំវារល្អច្រើនណាស់យ៉ាយើងខ្លោះមកប៉ះប៉ាត់យើងមកតាមមកចាយស្រន់ពួកយើងត្រូវតែប៉ុណ្្នឹងហើយយើងដាក់ background វិញខ្លោះមកឬមកយើងលេង game ចាស់ស្អននេះយ៉ាតែប៉ុណ្្នឹងអីអឺវាស្អាតគូសំដែរនេះអាចទទួលយកបានច្រើនយ៉ា Anyway បន្ទាប់ពីនេះបានតាមបានជាមួយនឹងវីដេអូនេះហើយខ្ញុំក៏សូមអរគុណសម្រាប់ការតាមដានរបស់អ្នកនរនេះកុំភ្លេចចុចប៊ូតុង like និង share វីដេអូនេះក្នុងក្រាមដើម្បីជាការ support ដល់ខ្ញុំនៅក្នុងវីដេអូបន្ទាប់តទៅទៀត ញ៉ាំជួបគ្នានៅក្នុងវីដេអូក្រោយទៀតបាយបាយ